ក្រោយរំលាយរដ្ឋាភិបាលរបស់គណៈបកប្រជាធិបតេយ្យដែលឈ្នះឆ្នោតមកថ្ងៃទី16ខែមិថុនាឆ្នាំ1952ព្រះមហាក្សត្រនរោត្តមសីហនុបានរៀបចំរាជរដ្ឋាភិបាលថ្មីមួយដោយព្រះអង្គសម្ដេចព្រះទ័យធ្វើជានាយករដ្ឋមន្ត្រីផ្ទាល់តែម្ដងហើយព្រះអង្គបានប្រកាសសន្យាថានឹងទាមទារឯករាជ្យពីប្រទេសបារាំងឲ្យបានមកវិញក្នុងរយៈពេលយ៉ាងយូរ3ឆ្នាំការរំលាយរដ្ឋាភិបាលរបស់គណៈបកប្រជាធិបតេយ្យដែលឈ្នះឆ្នោតនេះគឺប្រៀបដូចជាការធ្វើរដ្ឋប្រហារមួយដែរហើយនេះមិនមែនគ្រាន់តែជាការខឹងសម្បាររបស់ព្រះមហាក្សត្រនរោត្តមសីហនុជាមួយមេដឹកនាំគណៈបកប្រជាធិបតេយ្យនោះទេតែក៏ជាការបំបាក់របស់ពួកបារាំងមកលើអ្នកប្រជាធិបតេយ្យដែលប្រឆាំងនឹងបារាំងនោះផងដែរព្រោះនៅពេលរំលាយរដ្ឋាភិបាលរបស់គណៈបកប្រជាធិបតេយ្យនៅបង្កើតរដ្ឋាភិបាលថ្មីនោះបារាំងបានបញ្ចេញរថក្រោះនិងរថពាសដែកជាច្រើនឲ្យបើកល្បាតចុះឡើងតាមមហាវិថីនានាពេញទីក្រុងភ្នំពេញហើយលោកសង់លើទូណូជារដ្ឋមន្ត្រីទទួលបន្ទុករដ្ឋជាសមាជិកសភាបារាំងបានប្រកាសយ៉ាងច្បាស់ថាបារាំងនឹងមិនធ្វើសម្បទានអ្វីចំពោះគណៈបកប្រជាធិបតេយ្យជាដាច់ខាតពិសេសក្រោយព្រះមហាក្សត្រនរោត្តមសីហនុរំលាយរដ្ឋាភិបាលនិងសភាមកមន្ត្រីគណៈបកប្រជាធិបតេយ្យមានការព្រួយបារម្ភពីសុវត្ថិភាពផ្ទាល់ខ្លួនរបស់គេគ្រប់គ្រប់គ្នាព្រោះត្រូវរងការចាប់ប្រកាន់ថាអ្នកបង្កចលាចលដល់សង្គមជាតិមូសុចៃញឹកសួងកញ្ញាវ៉ាន់ស៊ីនិងមន្ត្រីគណៈបកមួយចំនួនទៀតត្រូវប៉ូលីសចាប់ដាក់ពន្ធនាគារគុកធំនៅខាងក្រៅវត្តអណាឡោមមុនឆៃគ្រីជាមន្ត្រីរបស់គណៈបកប្រជាធិបតេយ្យក៏បានប្រាប់សឿនសានជាមិត្តភក្តិថាក្នុងពេលចាប់ចាប់នេះនឹងដល់វេនត្រូវចាប់ខ្លួនលោកសឿនសានហើយសឿនសានក៏បានប្រាប់ទៅងួនឆៃគ្រីវិញថាសូមផ្ដាំទៅអ្នកដែលមករកចាប់ខ្លួនខ្ញុំផងថាបើចង់មកចាប់ខ្ញុំនៅពេលថ្ងៃសូមលោកមកចាប់នៅផ្ទះរបស់ខ្ញុំផ្ទាល់ឬនៅហាងអូបទីបារាំងព្រោះខ្ញុំមានការិយាល័យមួយនៅហាងនោះដែរតែបើចង់មករកចាប់ខ្ញុំនៅពេលល្ងាចបើមិនឃើញខ្ញុំសម្រាកនៅផ្ទះទេសូមទៅរកខ្ញុំនៅរោងកុននឹងបានឃើញហើយប៉ុន្តែដំណឹងនៃការតាមរកចាប់សឿនសាននោះគ្រាន់តែជាពាក្យចាំរាមប៉ុណ្ណោះផ្ទុយទៅវិញមានមនុស្សជិតស្និទ្ធនឹងព្រះមហាក្សត្រម្នាក់បានព្យាយាមតាក់ទងសឿនសាននៅហាងអូបទីបារាំងនោះចំនួន3លើកដើម្បីឲ្យគាត់យល់ព្រមទៅចូលរួមជាមួយព្រះមហាក្សត្រនរោត្តមសីហនុដើម្បីទាមទារឯករាជ្យពីបារាំងទៅវិញដំបូងសឿនសានគិតថាលែងចង់ប្រឡូកនឹងឆាកនយោបាយទៀតហើយប៉ុន្តែក្រោយមកគាត់ក៏យល់ព្រមព្រោះគិតឃើញថាព្រះមហាក្សត្រផែជាមានព្រះតម្រេះចង់ធ្វើការសម្របសម្រួលជាមួយអ្នកប្រជាធិបតេយ្យហើយមើលទៅក្រោយពីព្រះមហាក្សត្រនរោត្តមសីហនុប្រកាសសន្យាទាមទារឯករាជ្យពីប្រទេសបារាំងឲ្យបានក្នុងរយៈពេលយ៉ាងយូរ3ឆ្នាំមកមេអិសរៈឈ្មោះច័ន្ទដារ៉ាបានបើកអង្គប្រជុំប្រជាជននិងកងទ័ពអិសរៈដែលនៅក្រោមបញ្ជាគាត់ទាំងអស់ឲ្យបានដឹងពីការប្រកាសទាមទារឯករាជ្យរបស់ព្រះមហាក្សត្រនេះដែរហើយគាត់ក៏បានធ្វើការស្ទាបស្ទុះមតិឃើញថាប្រជាជននិងកងទ័ពអិសរៈទាំងអស់នោះពួកគេបានឯកភាពគ្នាគ្រប់គ្រងព្រះមហាក្សត្រ 100% ព្រោះបំណងដ៏ធំបំផុតនៃការតស៊ូរបស់ពួកគេគឺឯករាជ្យនេះឯងប៉ុន្តែក្នុងចំណោមខ្មែរអិសរៈដែលមកពីទឹកដីកម្ពុជាក្រោមមានពាក់កណ្ដាលគ្រប់គ្រងការប្រកាសទាមទារឯករាជ្យរបស់ព្រះមហាក្សត្រនិងពាក់កណ្ដាលទៀតមិនទាន់ហ៊ានសម្រេចចិត្តយ៉ាងណានៅឡើយទេក្រោយពីប្រជុំស្ទាបស្ទង់មតិរួចហើយច័ន្ទដារាបានស្នើសុំប្រជាជនមានការស្ងប់ស្ងៀមសិនឲ្យត្រៀមខ្លួនបន្តការតស៊ូបន្តទៀតហើយគាត់បានលើកហេតុផលថាសម្ដេចសីហនុដែលបានឡើងសោយរាជ្យសម្បត្តិពីឆ្នាំ1941មកនោះក៏ដោយសារតែពួកបារាំងជាអ្នកលើកបន្ទប់ដែរដូច្នេះតើឲ្យព្រះអង្គទាមទារឯករាជ្យពីបារាំងយ៉ាងដូចម្ដេចទៅច័ន្ទដារាបានបញ្យល់ប្រាប់ប្រជាជនទៀតថាសម្ដេចសីហនុត្រូវរើគ្នាជាមួយបារាំងហើយបារាំងប្រកាសជាមិនព្រមប្រគល់ឯករាជ្យឲ្យព្រះអង្គដោយងាយៗនោះទេតាមការទាមទារនោះទេដូច្នេះយើងត្រូវតែរួបរวมគ្នាប្រយុទ្ធប្រឆាំងជាមួយបារាំងបន្តទៀតហើយកុំជឿតាមការសន្យារបស់សម្ដេចសីហនុឲ្យសោះព្រោះនេះគ្រាន់តែជាល្បិចបោកបញ្ឆោតរបស់ព្រះអង្គនិងបារាំងតែប៉ុណ្ណោះច័ន្ទដារាបានសន្យានៅក្នុងអង្គប្រជុំថាគាត់នឹងដឹកនាំតស៊ូដណ្ដើមឯករាជ្យពីបារាំងមកជួនមាតុភូមិប្រទេសវិញក្នុងរយៈពេល3ឆ្នាំដោយការសន្យារបស់សម្ដេចសីហនុដែរប៉ុន្តែក្រោយពីការប្រកាសដូច្នេះมันបានប្រមាណសប្តាហ៍ផងនៅក្នុងខែវិច្ឆិកាច័ន្ទដារាបាននាំសហការីជំនិតចំនួន7នាក់ទៀតទៅចុះចូលជាមួយព្រះមហាក្សត្រនរោត្តមសីហនុនិងពួកបារាំងទៅវិញហើយពួកអិសរៈជាក្រុមតូចៗផ្សេងទៀតក៏បាននាំគ្នាពិចារណាក្នុងការទម្លាក់អាវុធចុះចូលព្រះមហាក្សត្រនរោត្តមសីហនុនិងពួកបារាំងដោយច័ន្ទដារាដែរទោះបីជាយ៉ាងនេះក៏ដោយក៏ពួកខ្មែរអិសរៈផ្សេងៗទៀតពិសេសកងទ័ពអិសរៈដែលនៅក្រោមការដឹកនាំរបស់សឹងងុកមាញ់និងទូសមុទ្រនៅតែបន្តសហការយ៉ាងជិតស្និទ្ធជាមួយកងទ័ពវៀតមិញដើម្បីប្រឆាំងនឹងបារាំងដដែលចំណែកពួកមេដឹកនាំវៀតមិញចាត់ទុកថាការសន្យាទាមទារឯករាជ្យពីប្រទេសបារាំងរបស់ព្រះមហាក្សត្រនរោត្តមសីហនុគឺជាការបោកប្រាស់ទាំងស្រុង
ហើយការប្រកាសទៀមទាននេះនឹងធ្វើឲ្យចលនាទៀមទាខ្មែរអិសរៈត្រូវខាត់បងផងដែរ